ជម្រាបសួរសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីប្រិមត្តទូរទស្សនវិជ្ជាទីគោរពនិងទីមេត្រីនៅពេលនេះសូមអញ្ជើញទស្សនាការផ្សាយព័ត៌មានរបស់កោរិវរហັດដូចតទៅនាយឧត្តមសេនីយ៍សាយសុខាអញ្ជើញសម្ដែងសម្ដាល់ជាមួយនាយទាហានរងនៃកូរ៉េវត្តហាត់នៅព្រឹកថ្ងៃប្រហោះទី28ខែមីនាឆ្នាំ2019នេះនៅវិទ្យាស្ថានកូរ៉េវត្តហាត់កំពូលលោកនាយឧត្តមសេនីយ៍សាយសុខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកូរ៉េវត្តហាត់លើផ្ទៃប្រទេសបានអញ្ជើញជាអធិបតីភាពក្នុងពិធីសម្ដែងសម្ដាល់ជាមួយនាយទាហានរងនៃកូរ៉េវត្តហាត់ដោយមានការអញ្ជើញចូលរួមពីសំណាក់លោកមេបញ្ជាការរងនាយរងសេនាធិការស្នងការស្នងការរងនាយករងសាលានិងនាយទាហានរងនៃកងរាវុធហត្ថជាច្រើនរូបទៀតលោកនាយឧត្តមសេនីយ៍សៃសុខាបានលើកឡើងអំពីនយោបាយអតិភិបរបស់រាជរដ្ឋាភិបាលបានចាត់ទុកបញ្ហាសន្តិភាពសន្តិសុខស្ថិរភាពនយោបាយគឺជាកិច្ចការងារចម្បងក្នុងនោះលោកនាយឧត្តមសេនីយ៍បានធ្វើការសរសើរលើកទឹកចិត្តស្នាដៃដែលអាវុធហត្ថបានរួមចំណែកបង្កើតជាសមិទ្ធផលហើយសមិទ្ធផលដែលធំជាងគេគឺការរួមចំណែកថែរក្សាបាននូវសន្តិភាពសន្តិសុខសណ្ដាប់ធ្នាប់ស្ថិរភាពនយោបាយធ្វើឲ្យប្រទេសមានរបៀបរៀបរយคล้ายជាប្រទេសនីតិរដ្ឋនិងបានដើរតួនាទីយ៉ាងសំខាន់ក្នុងការជួយប្រជាជនបានកសាងជំរំចម្រុះជាបន្តបន្ទាប់ពីថ្នាក់ជាតិរហូតដល់រាជធានីខេត្តក្រុងស្រុកខណ្ឌនិងស្នាក់ការសន្តិសុខថែមទៀតផងជាមួយនឹងម្ចាស់ការទិញមធ្យោបាយឧបករណ៍សម្ភារៈកែលម្អឯកសណ្ឋានទីពាក់និងជីវភាពរស់នៅព្រមទាំងអនុវត្តគោលនយោបាយជួនអាវុធហត្ថជួបការលំបាកមានជំងឺពលីមរណៈទាំងអស់នេះជាគំនិតនៃការដឹកនាំរបស់មេបញ្ជាការនិងការចូលរួមរបស់នាយរងអាវុធហត្ថគ្រប់រូបដែលបានបង្កើតនូវសមិទ្ធផលនិងស្នាដៃទាំងអស់នេះឡើងលោកនាយឧត្តមសេនីយ៍ក៏បានថ្លែងនូវការកោតសរសើរនិងអរគុណដល់នាយអាវុធហត្ថទាំងអស់ដែលបានរួមជាមួយមេបញ្ជាការធ្វើកិច្ចការងារសំខាន់ទទួលបានលទ្ធផលល្អប្រសើរហើយធ្វើឲ្យអង្គភាពអាវុធហត្ថមានកេរ្តិ៍ឈ្មោះនិងក្លាយជាកម្លាំងស្នូលមួយនៃខឿនសន្តិសុខជាតិនិងប្រជាជនលោកនាយឧត្តមសេនីយ៍មេបញ្ជាការក៏បានអំពាវនាវដល់អាវុធហត្ថគ្រប់រូបចូលរួមគោរពច្បាប់ចរាចរណ៍ផ្លូវគោកនិងធ្វើការផ្ដាំផ្ញើដល់កម្លាំងអាវុធហត្ថទាំងអស់ត្រូវមានសាមគ្គីឯកភាពផ្ទៃក្នុងរួមមាំលើកកម្ពស់ស្មារតីចូលរួមសហការដើម្បីសេចក្តីសុខសណ្ដាប់ធ្នាប់ល្អប្រជាជនរស់នៅគ្មានការភ័យខ្លាចព្រមទាំងលើកកម្ពស់ស្មារតីប្រុងប្រយ័ត្ននៅឧបាយកលលាពួរនិងយុទ្ធសាស្ត្រតាក់តែងបំបែកបំបាក់របស់មជ្ឈដ្ឋានប្រឆាំងអគតិនិងតាមដាននៅសកម្មភាពបើសកម្មភាពណាដែលបំពានច្បាប់ត្រូវតែបង្ក្រាបភ្លាមត្រូវបន្តការងារអប់រំជាប្រចាំដើម្បីកសាងនូវមនសិការស្នេហាជាតិស្រឡាញ់ជាតិគោរពច្បាប់រដ្ឋធម្មនុញ្ញការពារប្រជាជនការពារទឹកដីការពារអំណាចរដ្ឋដែលកើតចេញពីការបោះឆ្នោតដែលប្រជាជនបោះជូនរាជរដ្ឋាភិបាលដឹកនាំដោយសម្ដេចតេជោហ៊ុនសែនត្រូវធ្វើការវឹកវើជាប្រចាំចាត់តាំងរៀនសូត្រអប់រំចិត្តសាស្ត្រដើម្បីឆ្លុះបញ្ចាំងនូវសមត្ថភាពដឹកនាំបញ្ជារបស់នាយទាហានគ្រប់ថ្នាក់ផងដែរក្នុងឱកាសនោះលោកនាយឧត្តមសេនីយ៍ក៏បានប្រគល់ថវិកាចំនួន 25,750,000 រៀលគ្រឿងឧបភោគបរិភោគនិងភេសជ្ជៈមួយចំនួនសម្រាប់ធ្វើពិធីជប់លៀងអបអរសាទរឆ្នាំថ្មីដែលនឹងមកដល់នាពេលខាងមុខផងដែរ